រឿងព្រំអរតនាធัวហ្នឹងមានមេត្តាខ្លះលោកថាព្រំអីពីព្រោះអ្នកទេសហ្នឹងមិនមែនព្រះទេណាហើយអ្នកអរតនាហ្នឹងក៏មិនមែនព្រំដែរតាមពិតមិនមែនក្នុងន័យចឹងទេមិនមែនក្នុងន័យថាអ្នកទេសហ្នឹងជាព្រះហើយលោកអង្គអ្នកអរតនាហ្នឹងជាព្រំមិនមែនចឹងទេណាគឺបានស្ដីថាក្រំតែរំលឹកក្នុងកាលនោះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណាឃើញសត្វលោកនឹងទៅតាមអំណាចនៃសេចក្តីអាល័យគឺកាមគុណហើយថាអនុសោតតិនេះប្រព្រឹត្តទៅតាមអំណាចបណ្ដោយនៃតណ្ហាដែលប្រព្រឹត្តទៅដោយសេចក្តីត្រូវការត្រេកអររីករាយភ្លើតភ្លើនក្នុងរូបសម្លេងក្លិនរសខោថាតៈអញ្ចឹងទៅព្រះបញ្ច្រាស់នឹងធัวដែលព្រះអង្គត្រាស់ដឹងធัวដែលព្រះអង្គទ្រង់ត្រាស់ដឹងនេះគឺបដិច្ចសមុបាទធัวធัวដែលស្ងប់រងាប់នៅសង្ខារគឺព្រះនិព្វានព្រះអង្គទ្រង់ត្រាស់ដឹងធัวជ្រៅដែលជាធัวរលាស់ចោលនៅឧបតិចឹងហ្នឹងណាជាធัวប្រណិតជាធัวឧត្តមទៅអំពីសត្វលោកដែលប្រព្រឹត្តទៅតាមអំណាចនៃសេចក្តីអាឡោះអាល័យគឺកាមគុណចឹងទៅព្រះអង្គក៏មានប្រតិខ្វល់ខ្វាយតិចក្នុងការដើម្បីសម្ដែងធម៌ដូច្នេះអញ្ចឹងទៅសហម្បតីព្រំនឹងបានជ្រាបអំពីសេចក្តីព្រះរិទ្ធរបស់ព្រះដ៏មានប្រភាកបានជ្រាបហើយក៏បាត់អំពីព្រំលោកនឹងបានមកប្រកាសចំពោះប្រភពនៃព្រះដ៏មានប្រភាកនៅកន្លែងដែលព្រះអង្គទ្រង់ត្រាស់ដឹងគឺពុទ្ធគយានឹងចឹងក៏បានធ្វើនៅចៃវរឈៀងស្មាលខាងបានលុតមណ្ឌលជង្គង់នឹងលើប្រតិទីលើកំបងអញ្ជលីនមស្ការអរតនីសម្បត្តិព្រះរាមវភៈនឹងសូមព្រះអង្គទ្រង់ស្ដាច់ជាងឡើងត្រាច់ទៅក្នុងលោកដើម្បីប្រោះពពួកសត្វដែលមានធូលីគឺរាគៈដែលតិចក្នុងភ្នែកហ្នឹងដើម្បីព្រះអង្គបានបំពេញនៅប្រពុតកិច្ចដែលព្រះអង្គទ្រង់កសាងនៅបារមីធម៌ដើម្បីបានត្រាស់ជាប្រពុតដើម្បីប្រោះសត្វលោកហ្នឹងគឺថាពពួកសត្វលោកដើម្បីនឹងត្រាស់ដឹងហ្នឹងគឺគង់មានដែរដូចតែការឈូកអញ្ចឹងពិតមែនតែនៅពេលយប់ហ្នឹងវាក្តោបមិនបានរីទេប៉ុន្តែដល់ពេលត្រូវពលឺថ្ងៃគឺថាការឈូកហ្នឹងត្រូវតែរីយ៉ាងយ៉ាងណាពពួកសត្វលោកដែលមានឧបនិស្ស័យចាស់ឆ្លាបានអប់រំមកហ្នឹងកាលណាបើបានទទួលនៅពលឺប្រធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងទៅហ្នឹងគឺថាមុខតែរីហើយមុខតែបានត្រាស់ដឹងហើយសូមព្រះអង្គទ្រង់ស្ដាច់យាងចឹងបានព្រះអង្គទ្រង់អាស្រ័យបតីករណាដល់ពពួកសត្វនឹងដោយព្រះអង្គទ្រង់មានបតីករណានឹងត្រួតត្រងនៅឆន្ទៈដ៏មោះមុតក្នុងការដែលព្រះអង្គកសាងនៅបារមីធัวហ្នឹងដោយបតីករណាជាគ្រឿងត្រួតត្រងហ្នឹងទៅប្រហូតបានត្រាស់ដឹងជាព្រះសពញ្ញុតិញ្ញាណហ្នឹងជាព្រះសពញ្ញូហ្នឹងមួយអនុដោយការអរតនីរបស់សហម្បតីព្រំព្រះអង្គក៏ទ្រង់ស្ដាច់ជាងត្រាច់ទៅក្នុងលោកប្រោះពពួកសត្វដោយព្រះអង្គទ្រង់ពិចារណាឃើញដល់ពួកបញ្ញវគិនឹងដែលត្រូវស្ដាច់ជាងទៅប្រោះមុនដំបូងហ្នឹងព្រះអង្គទ្រង់ស្ដាច់ជាងអំពីពុទ្ធគយាណាទៀតកន្លែងដែលព្រះអង្គទ្រង់ត្រាស់ដឹងនៅអំពីខាងលិចស្ទឹងនៃរញ្ជរាប្រមាណជា 2-300 ម៉ែត្រទៅប៉ុណ្ណឹងទេនៅខាងលិចស្ទឹងនៃរញ្ជរាហ្នឹងហើយទ្រង់
ស្ដេចយាងទៅកាន់ព្រៃអេសិបតនៈមិគទេយវ័នប្រុងបញ្ញវគិជាដំបូងហ្នឹងចម្ងាយ7300គីឡូណាទេណាត្រង់ស្ដេចយាងដោយកបាទៅអំពីប្រពុតតកជាទៅកាន់ព្រៃអេសិបតនៈមិគទេយវ័នចិត្តក្រុងសរិយនស័យហ្នឹងហើយក្នុងដំណើរផ្លូវដែលបានជួបឧបការជីវៈហើយក៏បានចំណេះចំណាលជាមួយនឹងឧបការជីវៈដែលធ្វើឲ្យឧបការជីវៈមានឧបនិស្ស័យជាមួយនឹងព្រះរមៀនរុភាពិតមែនតែនៅពេលជួបដំបូងហ្នឹងមិនទាន់បានសម្រេចគុណធម៌អីក៏ដោយតែពេលក្រោយមកលឿនណាយនឹងការគ្រប់គ្រងផ្ទះក៏បានរត់ទៅរកព្រះអង្គទីបំផុតបានស្ដាប់ធម៌បានសម្រេចគឺជាព្រះអនាគាមិបកុលអញ្ចឹងជាដើមនេះគ្រាន់តែខ្ញុំប្រកាសរណាខ្ញុំបាទនឹងរៀបរាប់ថារឿងអរតនីព្រះរាមាវភៈហ្នឹងអញ្ចឹងរឿងហ្នឹងដែលយើងសូត្រព្រំហ្នឹងគឺត្រង់តែសូត្ររំលឹកអញ្ចឹងណាទេណាប៉ុន្តែឥឡូវនេះអញ្ចឹងហែហេតុនោះឥឡូវនេះមានពាក្យអញ្ចឹងណាទេណាពួកយើងខ្ញុំហ្នឹងសូមអរតនីប្រគុណម្ចាស់សូមលោកម្ចាស់ហ្នឹងបានសម្ដែងធួផងមិនបានតែគេថាអ្នកសម្ដែងធួហ្នឹងជាព្រះអ្នកអរតនីហ្នឹងជាព្រំមែនអញ្ចឹងទេអ្នកខ្លះនឹងដល់ប្រកាន់ថាមិនឲ្យស្រីអរតនីទៀតព្រោះព្រំនឹងមិនមែនស្រីអ្នកខ្លះនឹងមិនមែនអញ្ចឹងទៀតនេះគឺគ្រាន់តែខ្ញុំបកណាជាបាក់នឹងដល់ស្រីស្រីលូនលោកអ្នកខ្លះនៅមិនទើសង្ស័យមិនដឹងជាឯងកាច់រឹកចាំបាច់ព្រំចាំបាច់អីព្រះអានចាំបាច់ព្រំហ្នឹងអាហ្នឹងឲ្យបានជ្រាបអញ្ចឹងមានតម្លៃខ្លះនឹងជំទាស់នេះគឺមិនមែនទេគឺគ្រាន់តែរំលឹកទេណារំលឹកថាកម្មនោះសហបតីព្រំនឹងអរតនីព្រះដែលមានប្រភាកព្រោះហេតុនោះឥឡូវនេះណាសូមអរតនីប្រគុណម្ចាស់នឹងសម្ដែងធម៌ដល់ពួកយើងខ្ញុំដើម្បីបានស្ដាប់ឬថាព្រោះហេតុនោះឥឡូវនេះនឹងសូមអញ្ជើញលោកគ្រូអាចារ្យនឹងសម្ដែងធម៌ដើម្បីពួកយើងខ្ញុំនឹងបានស្ដាប់អញ្ចឹងណាអញ្ចឹងរឿងនោះវាអញ្ចឹងឯណាទេណាសូមឲ្យមានការសង្ស័យអីវិញឆ្ងាយអាប្រសង្ស័យហ្នឹងវានាំឲ្យមានការបាបប្រសង្ស័យវាជាវិចិកិច្ឆាចេតសិកជួនកាលជាមួយគ្នានឹងការសង្ស័យផ្សេងផ្សេងទៅក៏សម្រាប់ដាច់ស្រេចដោយអភិមោហៈចេតសិកឈប់សង្ស័យហើយប៉ុន្តែទៅជាមានកិលេសផ្សេងផ្សេងទៀតដូចជាមានអ្នកការប្រកាន់ថាអាត្មាអញហ្នឹងវាយ៉ាងនេះអាត្មាអញហ្នឹងវាយ៉ាងនោះចំពោះឧបាទានខណ្ឌ5នឹងដូច្នេះយើងទាំងអស់គ្នាមិនថាប្រគុណម្ចាស់មិនថាញាតិញោមទេគួរមានការអប់រំបញ្ញាពិចារណាឧបាទានខណ្ឌ5នឹងរឿយរឿយញឹកញឹកញាប់ញាប់ទៅជាការល្អប្រសើរដើម្បីកុំឲ្យចាញ់បោកកិលេសកុំឲ្យកិលេសដូចជាទឹកភែកនឹងវាបោកយើងប្រើកុំឲ្យកិលេសដូចជាមានអ្នកនឹងវាបោកយើងប្រើកុំឲ្យកិលេសដូចជាតណ្ហានឹងវាបោកយើងប្រើបោកយើងប្រើយ៉ាងម៉េចគឺនាំឲ្យមានសកម្មភាពទាំងឡាយផ្សេងៗជាការតាក់តែងនៅអភិសង្ខារគឺកម្មហើយតែកាលណាមានកម្មហើយគឺជាសកម្មភាពដែលសត្វលោកបានធ្វើដោយអំណាចនៃកិលេសតណ្ហានោះកម្មនឹងក៏បានជាប់តាមទៀតណាក្នុងវដ្តសង្សារនឹងឯងដោយអំណាចកម្មនឹងជាបច្ច័យវិបាកកបដិសន្ធិនឹងក៏កើតឡើងកាលណាបើបដិសន្ធិហើយមាននាមសន្តមត់បញ្ញត្តិថាជាមនុស្សជាទេវតាជាបរិសុទ្ធជាស្ត្រីយ៉ាងណាមាននឹងតែងជាប់តាមមាននឹងគឺខំនឹង
មេហ្នឹងគឺអាយតនៈមេគឺធាតមេគឺកតេមេគឺឧបបត្តិមេគឺភពមេគឺសង្សារៈមេគឺវដ្ដៈហ្នឹងតែងជាប់តាមអ្នកណាក៏ដោយឲ្យតែបដិសន្ធិកើតក្នុងលោកសន្និវេសនេះគឺមេជាប់តាមអញ្ចឹងតែណាមេខន្ធមេហ្នឹងឯងមកពីអីថាមកអំពីអភិសង្ខារគឺកម្មកម្មនឹងគឺស្អីគឺអំពើដែលធ្វើហើយមិនបានធ្វើថាមកអំពីបំរើតណ្ហាបំរើមានអ្នកបំរើចិត្តឆេះហើយមិនបានទៅជាបំរើកិលេសអស់ហ្នឹងថាមកអំពីមិនបានដឹងនៅបញ្ញាខណ្ឌហ្នឹងតាមសេចក្តីពិតថារបស់ណាដែលមានការកើតឡើងហើយជាធម្មតាទេរបស់នោះតែងវិនាសទៅវិញជាធម្មតាដល់អត់ដឹងអញ្ចឹងទេព្រះអញ្ញាឧបាទានខណ្ឌ5ហ្នឹងជាសត្វជាបុគ្គលជាខ្លួនអញអញនឹងគ្រាន់ដើរជាងគេឬអញនឹងស្មើនឹងគេឬអញនឹងអន់ជាងគេក៏នៅតែអាស្មិមានអ្នកដល់អញ្ចឹងទៅតណ្ហាដើម្បីថានោះរបស់អញអញស្វែងរកបានមកនោះរបស់អញដល់អញ្ចឹងទៅហ្នឹងហើយកម្មភាពមិនចេះជាប់ទេប្រគុណម្ចាស់ញាតញោមហើយយូរអង្វែងណាសង្សារវដ្តដែលកន្លងមកនោះណាទេណាយូរណាស់ដោយសារធួ3ហ្នឹងគឺតណ្ហាមានអ្នកចិត្តដែលបលៃលោកសម្ដែងថាបបញ្ចធัวធัวដែលធ្វើសង្សារវត្តនឹងយឺតយូរនោះមកពីធัว3ហ្នឹងហើយធัว3ហ្នឹងមកពីអីថាមកអំពីមិនមានបញ្ញាចក្ខុមិនមានភ្នែកគឺបញ្ញាដើម្បីឃើញនៅឧបាទានខណ្ឌ5តាមសេចក្តីពិតដែលមានការកើតឡើងហើយមានការវិនាសទៅជាធម្មតាហើយធัวដែលមានការកើតហើយវិនាសទៅជាធម្មតាហ្នឹងគឺមានជានិច្ចកាលចំពោះប្រគុណម្ចាស់ញាតញោមគ្រាន់តែខ្វះបញ្ញាដើម្បីឃើញតែប៉ុណ្្នឹងទេដូច្នេះអាស្រ័យប្រពរបស់ព្រះដែលមានពុភាគឺជាយាមស្ដាប់សន្ទនាសាកឆាដូចជាលើតំណឹងថាយប់មិញហ្នឹងសន្ទនាដល់ម៉ោង12យប់ឯណោះខ្ញុំបកណ្ណាច្បាស់សូមអនុមោទនាត្រេកអរណាពីព្រះពុទ្ធសាសនាចម្រុងចម្រើនដោយការស្ដាប់ធម៌និងសន្ទនាធម៌ហ្នឹងហើយអញ្ចឹងណាទេណាដូច្នេះជាបន្តបន្តទៅនេះខ្ញុំបកណ្ណាច្បាស់នឹងសម្ដែងពោជូនដល់សម័យម្ចាស់ដើមបនដែលបានបំពេញទៀននេះជាអភិបតីមួយអលើប្រគុណម្ចាស់និងញាតិញោមទាំងអស់ជាទីសម្ដាប់ក្នុងវេលាគ្រាដ៏សំគួរនេះនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សអ្នកមហរតនត្យសាខ្ញុំព្រះអង្គម្ចាស់សូមលើកំបងអញជាលីដាក់មកកាអតិស្ដៅចំពោះព្រះត្រៃរតគឺពុទ្ធរតនៈ1ធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីសង្ខេបប៉ុណ្ណេះដើម្បីបានឱកាសពលាព្រះនេះខ្ញុំព្រះអង្គម្ចាស់នឹងអរតនីនៅប្រពរយកមកប្រកាសសម្ដែងដើម្បីញ៉ាំងសេចក្តីជ្រះថ្លានិងឆន្ទៈពេញចិត្តនៅក្នុងសេចក្តីល្អរបស់ញាតិញោមពុទ្ធបរិស័ទហ្នឹងជាបន្តទៅទៀតប្រព្រឹត្តទៅដើម្បីជាឧបនិស្ស័យនៃបញ្ញាដ៏ខ្ពង់ខ្ពស់ក្នុងការត្រាស់ដឹងនៅអរិយសច្ចធម៌ក្នុងវេលាព្រះនេះញាតិញោមពុទ្ធបរិស័ទបានបំពេញនៅបន់មួយដល់ជាអធិបតីជាធំជាងគេគឺទៀនហើយប៉ុន្តែមិនមែនមានតែកុសលឆ្នាក់ទៀននឹងតែប៉ុណ្្នឹងទេមានកុសលឆ្នាក់សិលផងដែលជានិច្ចកាលញាតិញោមបានសមាធិនិរិសាមិនថានិច្ចសិលឬក៏ឧបោសិតសិលមានរហូតដល់ទៅបរិហារយៈអីក៏អាចមានហើយលោកយាយលោកតាខ្លះខ្លាំងខ្លាណាស់ដល់ទៅរក្សាសិល10មិនខ្វល់ខ្វាយនឹងទទួលលុយកាក់មាសប្រាក់អីនោះទៅទៀតអញ្ចឹងទេណានឹងនិយាយចំពោះគិរិយាវៈគុណម្ចាស់ក៏ជាឧត្តមប្រភេទពងពោះ
ក៏ជាទីគោរពសក្ការៈបូជារបស់ឧបាសកឧបាសិកានេះសុទ្ធតែជាពុទ្ធបរិស័ទដែលជាអ្នកស្រឡាញ់ព្រះពុទ្ធសាសនានៅពេលនេះគឺមានការប្រព្រឹត្តទៅដោយបំកសោដោយច្រើនប៉ុន្តែយើងក៏កុំឲ្យមានការរំវែងភ្លេចថាសុទ្ធតែបំទាំងអស់គឺអាស្រ័យចតិសម្បជញ្ញៈមានស្មារតីដឹងទៅតាមចក្រីពិតក៏មួយអលើដោយមានលោភៈកើតផងដែរមិនមែនមានតែបំទេមានលោភៈផងហើយក៏មានទឹកឆេផងដែរមានមានអ្នកនោះផងដែរមានទោសៈនឹងក៏ផងដែរគេឡើយអកតលធម៌ដែលផ្សេងផ្សេងក៏ជ្រាបកើតមានជាចន្លោះចន្លោះនៅពេលដែលញាតិញោមប្រព្រឹត្តទៅក្នុងបំកសលសូម្បីពេលនេះដើម្បីនឹងស្ដាប់ធម៌ក៏មានអកតលកើតឡើងជាចន្លោះចន្លោះដែរអតិហោដូចជាលោភៈនឹងយ៉ាងម៉េចប្រព្រឹត្តទៅដោយការជាប់ជំពាក់នឹងឧបាទានខាង5ហ្នឹងណាជាប់ជំពាក់ហ្នឹងគឺលោភៈហើយជាប់ជំពាក់ហ្នឹងថាម៉េចថាឧបាទានខាង5ហ្នឹងជារបស់អញគេថានោះរបស់អញហ្នឹងគឺប្រកាន់ដោយលោភៈហើយហើយយ៉ាងម៉េចទៀតមិនមែនត្រឹមតែឧបាទានខាង5ទេនេះក៏របស់អញនោះក៏របស់អញនៅពេលណាដែលគិតថារបស់អញក្នុងខណៈហ្នឹងគឺលោភៈហើយជាការជាប់ជំពាក់នឹងសត្វនឹងសង្ហារណាទៀតណានៅពេលណាដែលអញក្រំបើជាងគេពេលនេះអញបានធ្វើទៀននៅពេលហ្នឹងគឺមានអ្នកហើយមិនមែនកុសលទេនៅពេលណាអញធ្វើដូចជាគេដែរស្មើនឹងគេដែរអានឹងមានអ្នកដែរនៅពេលណាអញធ្វើនេះដូចជាមិនធំដុំអីជាងគេទេប៉ុន្តែធ្វើទៅនៅពេលហ្នឹងអញដែរគឺមានអ្នកដែរនឹងអកសលនោះទេណាមិនមែនសត្វតែកសលទេមកយកវោះព្រឹកមួយថ្ងៃវោះថ្ងៃហ្នឹងវាមានអកសលកើតផងដែរហើយទឹកថេហ្នឹងជាសត្វជាបកលជាតួខ្លួនហ្នឹងនៅក្នុងរូបក្នុងវេទនាក្នុងសញ្ញាក្នុងសង្ខារក្នុងវិញ្ញាណតែកាលណាចូលទៅប្រកាន់ឧបាទានខណ្ឌ5ហ្នឹងថាជាសត្វបកលថាជាតួខ្លួនហ្នឹងទឹកថេហើយគឺសកាយៈទឹកថេហើយហើយនៅពេលណាមើលទៅអីចង់ធ្វើហ្នឹងមិនដឹងជាដាំបាយនឹងល្អឬមិនល្អទេតិចលោឆៅទៅក្រឹងអានឹកធ្វើតែតិចលោឆៅទៅកើតមិនសบายចិត្តនឹងតោសៈហើយហ្នឹងគ្រាន់តែស្មានផងទេណាតិចលោឮដំណឹងថាខ្លោចទៅហើយហ្នឹងតោសៈហ្នឹងក៏កើតឡើងហើយហ្នឹងធួខ្មៅវាចូលមកៀបធួសរវាចូលមកអញ្ចឹងណាទេណាហ្នឹងរឿងដឹងហ្នឹងល្អទេណារឿងដឹងហ្នឹងល្អល្អនៅត្រង់ណាល្អនៅត្រង់ដឹងបើវាមិនដឹងទេចេះតែមានការចម្រើនទៅចម្រើនដោយបាបដោយអកុសលហ្នឹងទៅតិចលោកគិតអីចង់ធ្វើនឹងឆ្លងដឹងអីមិនអីតិចឆ្លងឆ្អិនហើយអាដូចដាក់ប្រាក់បញ្ជូនទៅផ្ទះឲ្យកូនឲ្យចៃអីទៅតែអញ្ចឹងកើតទៅជារឿងមិនសบายចិត្តទៅជាអកុសលទៀតហ្នឹងបាបច្រើនដែរហ្នឹងទេណាបើយើងមិនបានគិតនឹងស្មារតីអញមិនចាក់បន់ដល់រហូតបើតាំងពីមិនសើមាញ់រហូតមកដល់ថ្ងៃនេះបន់អញសម្បាបាហ្នឹងខ្ញុំប្រកាសថាខ្ញុំបាទនឹងរំលឹកម្ចាស់បុណ្យនឹងឲ្យបានជ្រាបណាទេណាវាមានបាបកើតផងដែរប៉ុន្តែបើយើងដឹងល្អដឹងនឹងល្អល្អត្រង់ណាទេណាល្អត្រង់ដែលយើងលើកឯងអាចមានឱកាសកំចាត់វាដឹងថាអពួកអស់នេះចិត្តសត្រូវផ្ទៃក្នុងមករស់ផ្លន់បុណ្យអញណាឯងក៏មកចង់ផ្លន់អាហ្នឹងដោយសារយើងដឹងបើយើងអត់ដឹងទេគឺបាបនឹងឯងវាផ្លន់បុណ្យយើងពិតមែនតែមានពុទ្ធភាសិតព្រះអង្គសម្ដែងថាបំមិនអាចចោលលួចបានអានឹងចោលខាងក្រៅតើចោលមនុស្សចោលដោយសម្មត់អានឹងវាមិនលួចបានទេចោលមនុស្សហ្នឹងលួចបំ
មិនបានទេលួចបានតែត្រប់សម្បត្តិលុយកាក់តែប៉ុណ្ណេះបានធ្វើឲ្យចៅនឹងលួចអត់បានទេប៉ិនដល់ដល់តែចៅគេលេះចៅបាបកុំភ្លេចណាទេណាអាហ្នឹងលួចប៉ុនមកចៅបាបហ្នឹងលួចប៉ុនបានអាហ្នឹងឲ្យយើងបានជ្រាបអញ្ចឹងដូច្នេះសូមយកយើងបានជ្រាបថាអ្វីដែលជាតួប៉ុនប៉ុនគឺនៅត្រង់ការដែលជំរះចិត្តឲ្យស្អាតយើងកុំឲ្យស្គាល់ប៉ុនតែមកមុខមកមុខកុំឲ្យស្គាល់ថាយើងបានធ្វើទៀនហើយអាហ្នឹងបានប៉ុនអីត្រង់តែប៉ុនផ្សេងផ្សេងទៀតដូចជាប៉ុនសំខាន់អាហ្នឹងតែយើងមិនស្គាល់ប៉ុនយើងហ្នឹងវាមិនទៅច្រើនទេយើងត្រូវស្គាល់ប៉ុនហ្នឹងឲ្យច្រើនដូចជាឧទាហរណ៍ថាឥឡូវយើងបំរុងទុកនៅសម្ភារៈទេយ្យវត្ថុជែកជែកមកស្ទងដូរមកលេងទុកវិញនៅសំយកទៅវត្តប្រគេនលោកបន្ទឹកបញ្ជូនទៅជាដូនជីតាបន្តជុំកម្មបិណ្ឌអីឧទាហរណ៍នេះណាទេណាស្រាប់តែមិនស្គាល់នឹងបានកាប់ជែកបេះដូងនឹងយកមកផងចោលគេមកលួចបាត់ទៅរកខំអត់យ៉ាងខំខំអត់មកដាក់ប្រដាសាឯងឲ្យខ្ញុំអញ500ជាតិណាមានចឹងទៀតណាហ្នឹងមកពីអីទេណាមកពីថាស្រឡាញ់បងណាចង់ចង់ដើម្បីថាវិកនំសំជែកហ្នឹងណាដើម្បីបានធ្វើបន់ឥឡូវចៅវាលួចអស់ហើយអញបានអីទៅបន់ខឹងណាហ្នឹងទៀតញោមហ្នឹងស្គាល់ត្រូវបន់តែមកមុខស្គាល់ថាតើតែបានធ្វើទៀនបានបានបន់បន់អត់ដឹងទេអត់ដឹងថាបន់ត្រង់ដែលមិនខឹងហ្នឹងមិនខឹងនឹងចៅដែលមកលួចហ្នឹងបន់ជាងបានវិកនំសំយកទៅប្រកែកលោកទៀតហ្នឹងអត់ដឹងទេអត់ដឹងបន់ត្រង់កន្លែងហ្នឹងទេមិនបានថាបន់នៅត្រង់កន្លែងហ្នឹងវាធំជាងទេឡើយពីព្រោះបន់ស្នាក់មិនខឹងនេះធំជាងបន់ស្នាក់ទៀនណាទេឡើយគឺបន់ស្នាក់មេត្តាឃើញណាបន់ស្នាក់ករុណាអាហ្នឹងចូលដល់ភាវនាហើយចូលដល់ភាវនាហើយពោះជាងសិលទៅទៀនពោះជាងទៀនពោះជាងសិលទៅទៀនយើងចេះមានមេត្តានឹកឃើញដល់អង្គនេះវាលួចវាលួចមែនហើយមិនមែនមិនលួចទេប៉ុន្តែមិនដឹងជាថាកូនចៅគ្នានោះវាអត់ព្រមតាទៅក៏បើវាដាច់ពោះម្ល៉េះសុកចិត្តមកលួចហ្នឹងវាសុំមិនឲ្យទេអញ្ចឹងលួចយើងមិនមែនគ្រប់គ្រងអំពើអាក្រក់របស់គ្នាទេហើយប៉ុន្តែយើងអាណិតថែមទៅទៀតមិនដឹងជាអំពើបាបដែលគ្នាធ្វើហ្នឹងណារបស់ដែលយើងទុកយកមកធ្វើបន់ហ្នឹងគ្នាមកលួចទៅហ្នឹងកម្មហ្នឹងនឹងឲ្យផលគ្នាទុកលំបាកមានបាបតទៅអនាគតទៀតអាណិតថែមទៅទៀតទៅហើយក៏មានមេត្តាដើម្បីតើគ្នាបានទៅក៏ចិញ្ចឹមប្រពន្ធចិញ្ចឹមកូនគ្នាឬក៏យកទៅធ្វើអីក៏យកទៅនៅត្រង់ណាដែលយើងមិនខឹងបាននឹងឯងនៅពេលហ្នឹងគឺបត់ហើយសូមអញ្ញាតញោមបានជ្រាបកន្លែងបត់ហ្នឹងណាហើយដល់តែយើងមិនដឹងកន្លែងបត់ហ្នឹងទេយើងចិត្តតែជន់រាខឹងទៅបាទតែយើងចេះតែខឹងទៅខឹងទៅតម្លើងចិត្តខឹងហ្នឹងទៅយើងអត់ដឹងទេយើងអត់ដឹងថាសត្រូវគឺចិត្តខឹងនឹងឯងយើងមិនដឹងថាទោសៈដែលកើតឡើងហ្នឹងវាជាសត្រូវខាងក្នុងយើងអត់ដឹងទេយើងដឹងថាសត្រូវខាងក្រៅហ្នឹងវាមកលួចត្រាប់សម្បត្តិយើងយើងខឹងណាប៉ុន្តែដល់ទៅចិត្តខឹងដែលកើតឡើងលួចបំយើងយើងអត់ដឹងថាសត្រូវហ្នឹងខាងក្នុងយើងដឹងតែពីរឿងចោលមកលួចដូរមកលួចជែកមកលួចត្រាប់សម្បត្តិយើងប៉ុន្តែសូមជ្រាបថារឿងចិត្តខឹងនេះជាចោលសំខាន់ណាស់ជាសត្រូវសំខាន់ណាស់វាធ្វើឲ្យយើងវិនាសនៅបន់ហើយរហូតដល់តែកាយទុច្ចរិតរហូតដល់ទៅវគ្គជ័យទុច្ចរិតរហូតដល់ទៅមโนទុច្ចរិតបែកស្រីកុសលកម្មបាត់អស់
ដោយអំណាចចិត្តខំនឹងហើយនឹងនៅគំត្រួតទៀតទេនៅថាខំនឹងក្រំដែរទៀតទេនឹងសត្រូវសំខាន់ណាស់ណាទៅណាសត្រូវខាងក្នុងសូមឲ្យយកញោមនឹងបានជ្រាបអំពីរឿងសត្រូវខាងក្នុងនឹងអញ្ចឹងសត្រូវខាងក្រៅឧទាហរណ៍ទៅយើងមានសត្រូវចង់ឲ្យយើងនឹងឯងភ្លែកនរោចង់ឲ្យយើងស្លាប់ទៅភ្លែកនរោអាហ្នឹងបើសត្រូវខាងក្រៅហ្នឹងមិនចង់ឲ្យយើងបានសេចក្តីសុខទេប៉ុន្តែសូមបីយើងមិនមានសត្រូវខាងក្រៅហ្នឹងក៏ពិតមែនប៉ុន្តែសត្រូវខាងក្នុងគឺតោសៈនឹងឯងកាលណាបើតោសៈកើតឡើងហើយនាំឲ្យប្រព្រឹត្តកាយទុច្ចរិតមានបាណារិបាតសម្លាប់ជីវិតអីចឹងជាដើមទៅឬក៏វិជ័យទុច្ចរិតមានការនិយាយកខឬក៏ទៅពោះបោះបោកជេរបតិចបដាសាយចឹងទៅឃើញទេកាលណាបើមានកាយទុច្ចរិតវិជ័យទុច្ចរិតមនោទុច្ចរិតគំនិតគិតជាបាបៀតបៀនយ៉ាងនេះយ៉ាងនោះហើយនឹងឯងដែលនាំឲ្យក្រោយអំពីស្លាប់ទៅអកុសលកម្មជាកម្មបច្ច័យបដិសន្ធិក្នុងអបាយភូមិហើយបើឃើញឯងសំតាមបណ្ដងសត្រូវដែលចង់ឲ្យយើងស្លាប់ទៅកាន់នរកប្រែទេវឋានអសុរកាយទេសំមកពីព្រោះអីពីព្រោះតោសៈនឹងវាជាសត្រូវនឹងចឹងដែរនៅពេលដែលធ្វើបន់នឹងគឺយើងត្រូវឲ្យជ្រាបអំពីរឿងបន់ណាទៀតណាមិនតែថាជាបន់បងគឺនៅត្រង់ជំរះចិត្តឲ្យជ្រះថ្លាឥឡូវយើងមានភពសម្ដែងល្អណាស់ទ្រព្យសម្បត្តិក៏មានជាមួយគ្នានឹងសទ្ធាក៏មានបដិគេហកៈដែលជាអ្នកទទួលនៅទេយ្យធัวមានវិខោមានសាមណេរមានលោកយាយលោកតាឧបាសកឧបាសិកាជាអ្នកមានសិលដល់ព្រមដល់សពគ្រប់ទាំងជីវិតដែលនៅរស់៣យ៉ាងនេះពញ័យរស់បានទេណាទៀតខ្ញុំជ្រាបដែរ៣យ៉ាងនោះមួយគឺទ្រព្យសម្បត្តិហ្នឹងក៏មានដើម្បីធ្វើទានទី2បដិគ្គាហកៈជាអ្នកទទួលហ្នឹងក៏មានទី3ជីវិតដែលនៅរស់ជាមួយគ្នានឹងសទ្ធាឃើញទេជាមួយគ្នានឹងសទ្ធាបើគ្រាន់តែមានជីវិតរស់នៅសទ្ធាហ្នឹងមិនបានរស់ទេក៏មិនបានធ្វើដែរបើគ្រាន់តែរស់ទាំងជីវិតរស់ទាំងសទ្ធាហើយមានទាំងទ្រព្យសម្បត្តិមានទាំងបដិគ្គាហកៈដែលមានគុណធម៌ល្អល្អប្រសងដែលលោកខ្លាចបាបខ្មាស់បាបណាខ្លាចបាបលោកខ្លាចបាបខ្មាស់បាបលោកឆ្លាញ់ធัวអាជាភិក្ខុសាមណេរនៅក្នុងធម្មវិន័យហ្នឹងមិននិយាយស្វែងរកបានទេដូចជាយើងសັບថ្ងៃអីចឹងឥឡូវយើងបានជួបប្រគុណប្រចាំដែលជាអ្នកខ្លាចបាបខ្មាស់បាបគឺជាបរិគ្គាកៈនេះយ៉ាងណាដល់ព្រមដល់សັບគ្រប់នេះគឺសម្រាប់គេជាបន្ទុកតហើយហើយដែលខ្ញុំបកណាចាំបាននិយាយអំពីបុណ្យកុសលហ្នឹងគឺចង់និយាយឲ្យបានច្បាស់លាស់បន្តិចកុំឲ្យយើងគិតទៅពីរឿងថាតើតើមានប្រាក់ច្រើនច្រើនបានយើងធ្វើបុណ្យច្រើនបានឲ្យយើងបានជ្រាបថារឿងបុណ្យគឺនៅត្រង់ការជំរះចិត្តឲ្យស្អាតនៅពេលដែលយើងធ្វើបុណ្យអញ្ចឹងគឺយើងធ្វើឲ្យប៉ុន្តែយើងមិនមែនធ្វើ7យប់7ថ្ងៃមិនមែនយើងធ្វើរាប់ខែរាប់ឆ្នាំរហូតទេដែរយើងទៅមានប្រាក់ឯណាសន្តិសុខធ្វើអញ្ចឹងបានរាល់ថ្ងៃអត់ទេប៉ុន្តែនៅថ្ងៃណាក៏ដោយថ្ងៃណាក៏ដោយបន់យើងអាចបំពេញបានគ្រប់ពេលវេលាទាំងអស់ទាំងដែលដង្ហើមចុងក្រោយមិនតាន់មកដល់ទេណាឥឡូវឧទាហរណ៍ថាបន្តពីថ្ងៃហ្នឹងទៅយើងអាចបានធ្វើអញ្ចឹងទេប៉ុន្តែយើងមានប្រាក់1000ប្រាក់ទៅឃើញលោកយាយចាស់ម្នាក់គាត់អញ្ជើញទៅវត្តកាត់លំបាកណាឥឡូវសូមលោកយាយនឹងអញ្ជើញម៉ូតូឌុបណា
ខ្ញុំចេញប្រាក់ហើយប្រហែល500ហ៎ 1000 ហ៎ ដុកលោកយាយឲ្យបានជើញទៅដល់វត្តទៅឃើញហ៎ នឹងបន់ឬមិនបន់ទេណាយើងអស់ប្រាក់តែ500ឬ1000ដើម្បីចេញថ្លៃម៉ូតូដុកលោកយាយលោកតាបានជើញទៅវត្តឬជើញទៅកន្លែងបន់ទៀនអីយ៉ាងណាទៅតាមផ្លូវហ្នឹងមានម៉ូតូដុកទេណាហ្នឹងគឺយើងបានអស់1000ប៉ណ្ណឹងទៅយើងសប្បាយចិត្តមួយថ្ងៃវត្តរងាអើនៅពេលណាយើងនឹកឃើញឯងបានជូនយានជំនីសុភីលោកតាសប្បាយចិត្តណាស់នៅពេលណាដែលយើងសប្បាយចិត្តនឹកឃើញដល់អំពើល្អដែលយើងបានធ្វើហ្នឹងណានឹងបត់ហើយបត់ហ្នឹងគឺជាប់ចនិចនៅពេលណាដែលយើងសេចក្តីជ្រះថ្លានឹងអំពើល្អដែលបានធ្វើហើយហ្នឹងហើយនឹងឲ្យបានទទួលស្គាល់បត់ហ្នឹងណាទេណាបត់ហ្នឹងដែលជាប់តគ្នាច្រើនគឺបត់ច្រើនហើយហើយបើនិយាយអំពីប្រាក់វិញអស់តែ1000ទេបន្តែបត់ហ្នឹងច្រើនព្រោះយើងសប្បាយអត់មានអីមកធ្វើឲ្យយើងសៅមងកកល្អទៀតទេនឹងឲ្យបានអញ្ចឹងណាយើងធ្វើបន់ធំហ្នឹងយើងមិនមែនធ្វើជាប់រាល់ថ្ងៃទេដែលអស់ប្រាក់ទាំងជីទាំងត្រឡឹងហ្នឹងប៉ុន្តែជានិច្ចកាលយើងអស់ប្រាក់500យើងអស់ប្រាក់1000ប៉ុន្តែយើងសន្សំបន់ដោយសេចក្តីសប្បាយចិត្តជ្រះថ្លាចិត្តជាប់ជានិច្ចកាលមួយអើលើដោយការដែលយើងរក្សាសិលយើងជៀសវាងណាទេណាបញ្ចវីរៈហ្នឹងគឺថាជៀសវាងជាដាច់ខាតកុំឲ្យប្រព្រឹត្តគឺត្រូវជាអ្នកចប់សិល5បញ្ញារហូតដល់ដង្ហើមចុងក្រោយមកដល់គឺបញ្ញាកុំឲ្យដាច់សិល5ហ្នឹងជាមួយគ្នានោះមានការស្ដាប់ប្រពោះចម្រើនបញ្ញាអប់រំសកតឋានសតិរលឹករូបធម៌និងនាមធម៌ជាប្រកបដោយគ្មានឃើញអ្វីដែលជារបស់ឋិតទេទៀងទាត់ទេរូបធម៌ក៏មិនទៀងដីទឹកភ្លើងចោលខាងក្រៅយ៉ាងណាដីទឹកភ្លើងចោលខាងក្នុងក៏ដូចតែគ្នាដែរជាធៀបមិនដឹងដោយឡែកវេទនាដែលសោយនៅអារម្មណ៍ជួនកាលសប្បាយជួនកាលកើតទុក្ខសញ្ញាការចាំសង្ខារខណ្ឌមានសភាម្ដងទៅក៏កំណាំងទៅមានចេតនាដើម្បីរក្សាសិលម្ដងក៏ហ៊ានលោភៈទោសៈទៅផ្លាស់ប្ដូរគ្នាជាដូចជាកាលដោយសភាពមិនទៀងទាត់នៃសង្ខារធម៌ម្ដងចិត្តឃើញម្ដងចិត្តលឺម្ដងចិត្តដើម្បីថាធំក្លិនដឹងរស់ដឹងហត់ហត់ពាក់ម្ដងក៏នឹកស្រឡាញ់ម្ដងក៏នឹកស្អប់អ្វីអ្វីក៏ប្រែប្រួលទាំងអស់យ៉ាងកញ្ញាសមុទ្ធិយៈធម្មញ្ញសព្វន្តាំងនិរោធធម្មន្តិធម្មជាតិណាដែលមានការកើតឡើងហើយជាធម្មតាអោណោធម្មជាតិទាំងអស់នោះសត្វតែមានការមិនទៀងសត្វតែមានការវិញប្រែប្រួលទៅជាធម្មតាមិនយូរមិនឆាប់អត្តភាពជាមនុស្សនេះក៏នឹងវិញបាត់បង់ទៅទៅតាមអំណាចកម្មប៉ុន្តែមិនអីទេឆ្លាប់ទៅចុះព្រោះទៀនអញបានធ្វើហើយដោយល្អមិនមែនបានធ្វើតែទៀនធំធំទេអញបានធ្វើចនិចកាដោយអញពេញចិត្តសប្បាយណាស់អញ្ចឹងណាទៀតណាចនិចកាហើយសារក៏អញបានរក្សាបញ្ញាកិរិយាវត្ថុដែលជាវត្ថុនៃបੰងទាំងឡាយផ្សេងផ្សេងក៏បានធ្វើដូចជាការត្រេកអរអនុមោទនាបੰងទាំងចឹងគេគេមានប្រាក់គេបានធ្វើកសាងសាលារៀនមន្ទីរពេទ្យអារាមព្រះវិហារគេបានធ្វើបੰងច្រើនចឹងអញមិនបានធ្វើដូចគេក៏បញ្ជូនចិត្តទៅបងអូនទៅត្រេកអរអនុមោទនានឹងបੰងរបស់គេហ្នឹងនឹងហើយគឺជាសេចក្តីល្អនៃចិត្តណាទេណាកុំមើលងាយបន់ណាកុំស្មានតែការព្រេចអអនុមោទនាបន់នឹងមិនបានឲ្យសោះកុំនឹកថាបើអញបានធ្វើផងបានមកពីណារឿងធ្វើជាបន់ឆ្នាក់ទៀនយើងមិនបានធ្វើគឺវាអត់នឹងឯងព្រោះឆ្នាក់ទៀនគឺត្រូវលះបង់ត្រប់ធ្វើទៅជាទៀន
ប៉ុន្តែបំអនុមោទនាគឺបានពេញហើយទេណាសូមរកលតែដឹកសៅមកចិត្តរបស់គ្នានេះគេបានប្រាក់ច្រើនហ្នឹងមកអំពីទុច្ចរិតយ៉ាងនេះអាក្រក់យ៉ាងនេះអាក្រក់យ៉ាងនោះខូចយ៉ាងនេះខែយ៉ាងនោះបានប្រាក់ហ្នឹងយកមកធ្វើទៅអាឡែងតែដឹកអញ្ចឹងគឺអស់បានត្រេកអរអនុមោទនាបាត់ទៅហើយចុះក៏គេបានហើយគេអត់ធ្វើនោះយើងទៅធ្វើអីគេអត់គេបានតែគេគេសប្បាយនឹងកម្មគុណទៅត្រីស្រាលបែងទៅបើគេអត់ធ្វើយើងទៅធ្វើមិនទេយើងទៅបង្ខំគេបានឥឡូវបើលោកអ្នកនឹងលោកមានសភាលោកធ្វើកសាងសាលាផ្លូវស្មើវត្តអារាមព្រះវិហារបញ្ជូនចិត្តត្រេកអរទៅនេះហើយដែលជាទីពឹងសម្រាប់យើងកុំឡែងទៅរយីរញ៉ៃរយែងរយងជាមួយគេហ្នឹងរឿងអាក្រក់របស់គេទេឃើញទេណារឿងអាក្រក់របស់អ្នកដតីទេយើងកុំឲ្យគេចាប់យើងទុកនៅជាមួយនឹងគេដែរអញ្ចឹងណាទេណាយើងគិតអំពីសេចក្តីល្អរបស់យើងជួនកាលយើងរវល់តែគិតឲ្យគេធ្វើល្អឲ្យយើងភ្លេចធ្វើល្អខ្លួនឯងរវល់តែគិតឲ្យគេធ្វើល្អដល់យើងទៅខំនឹងគេទឹកស្អុយទឹកច្រំសំបានជាជីក្របស្វាយចាំទីលេងទទួលភ្ញៀវតុកត្រីស្អុយត្រីហើមសំធ្វើប្រហុកពួរនៅនឹងមុខកាលសំកុកដល់ណា